យើងពីចោលយួនឆ្លៀនពៀនតែវាមានប៉ុនប៉ងយូរមកហើយចាសូមអរគុណ។ ពីមកគុំបាទឥឡូវនេះខ្ញុំសូមរៀបពិសេសចំពោះទៅបាទលោកស្រីមានតុងនៃ CNN Radio Washington DC សូមអញ្ជើញមានសំណួរពួកយើងឆ្លើយបានសូមអញ្ជើញលោកស្រីបាទខ្ញុំនៅក្នុងអនឡាញនេះបាទ។ ពីអ្នកអស់ខ្លីៗមកណាពួកយើងនឹងដល់ម៉ោងចេញចេញតាហើយចា។ OK បងប្អូនណាចាំមើលមតិមកដើម្បីយើង live ផ្ទាល់ណាបងប្អូនមកបងសូមអញ្ជើញលោកប្រាប់ឈ្មោះនៅកន្លែងណា? ខ្ញុំឈ្មោះវត្តរតនានៅឡងពីនេះឯងនៅជាមួយអស់លោកនេះដែរអ្នកតស៊ូទាំងអស់ក្នុងមតិអំពីរឿងខ្មែរគឺថាខ្ញុំជាម្នាក់តែកម្មជននេះនៅក្នុងឡំពីខ្ញុំមិនខ្លាចទេពួកអាយុណាអាស៊ីពេកខ្ញុំមិនតែខ្លាចទេប៉ុន្តែអ្នកដែលខ្លាចវិញគឺអាអ្នកដឹកនាំអានេះដល់នឹងខ្លាចគេតិចគេឲ្យគេចិត្តក្បាលអត់មានខ្មែរទេខ្មែរកូវីដអត់មានណាជាចិត្តបានទេដូច្នេះខ្ញុំសូមអរគុណណាស់ក្នុងពេលដែលអស់លោកអ្នកបានមកស្ដាប់នៅអ្វីដែលយើងត្រូវធ្វើក្នុងថ្ងៃនេះគឺយើងគឺដើម្បីរួមខួបទី23អឺ23ដុល្លារជាកំណត់ខ្មែរថ្មីរស់ឡើងវិញជាប្រជាធិបតេយ្យថ្ងៃ7មករាយួនឈ្លានពានទឹកដីខ្មែរត្រឹមត្រូវគេយកប៉ុន្តែខ្ញុំសូមយកបានមួយទៀតដើម្បីជម្រាបអស់មតិអស់លោកអ្នកជាទីគោរពខ្ញុំអាយុ70 80ហើយនយោបាយចិនដើមសម្ដេចសីហនុទាមទារព្រះវិហារទាមទារព្រះវិហារហ្នឹងបងប្អូនខ្មែរគណៈប្រតិភូគ្រឿងកាងគឺការដើម្បីទាមទារនៅគឺថាប្រាសាទព្រះវិហារតើបានដល់ជោគជ័យគឺបានតើបានអីខ្លះខ្ញុំខ្ញុំដឹង រៀរាយគ្នាមកនេះមករៀនមករៀនបងប្អូនខ្មែរណាមកនគរហ្នឹងណាយកទៅឲ្យគេយកទៅឲ្យយកទៅឲ្យលុយដូច្នេះយើងបានជោគជ័យប៉ុន្តែរឿងនេះខ្ញុំគិតឃើញមួយទៀតបើបងប្អូននេះចំណាយនេះ100រយឲ្យអាបានពីមុនហ្នឹងហើយអាបារាំងកោះអា18ប្រទេសចូលខ្មែរយើងបានបានអស់លោកលោកលោកជា សូមអរគុណបាទហើយបន្តទៅទៀតសូមអញ្ជើញលោកស្រីមានតុងសួរនឹងមកសួរសំណួរមួយទៀតបាទ។ សួរថាបងប្អូនទាំងអស់គ្នាដែលមកចូលរួមនៅក្នុងបាតុកម្មនេះតើបងប្អូនថាអ្វីជួយដល់បងប្អូនចង់ផ្ដាំទៅបងប្អូនបងក្នុងក្នុងកម្មវិធីចា។ OK សូមចង់បានប្រាប់បងប្អូនខ្មែរនៅក្នុងសុំមួយខ្លះបងសូមជម្រាបសា ខ្ញុំបានមុនមកហើយខ្ញុំនៅទីក្រុងឡុងវិញនេះខ្ញុំសូមសំពរឲ្យសូមសូមសំពរ កំពុងតែឆ្លើយសម្ភាសជាមួយនឹងវិទ្យុរបស់អ្នកស្រីមឿងតុង បា បាទ នចូលរួមថ្ងៃនេះរំលឹកខួបថ្ងៃទី23តុលាជាថ្ងៃកំណើតកម្ពុជាថ្មីយើងហើយយើងមានការពេញចិត្តទីច្រើននឹងចូលរួមរំលឹកខួបព្រោះជាអនុស្សាវរីយ៍ដ៏ជូរចត់ពីអតីតកាលហើយយើងឃើញបងប្អូនជាពលរដ្ឋយើងលោកមានលោកលោកពូបានចូលរួមយ៉ាងគ្រប់គ្រាន់នៅថ្ងៃនេះខ្ញុំរីករាយនិងសប្បាយចិត្តហើយសូមជម្រាបលាដល់បណ្ដាប្រទេសទាំងអស់ដែលជួយមើលដល់ពលរដ្ឋជាជាតិខ្មែរយើងផងបាទ។ សូមអរគុណបងលោក